បាញ់ហ្នឹងក៏បំណងឲ្យបាញ់ចង់ឲ្យគេតទៅវិញហ្នឹងមែន ខ្ញុំបង្ហោះដ្រូនដើម្បីថតសកម្មភាពពេលយើងបាញ់មកវិញទៅខ្ញុំថតទៅខ្ញុំនឹងឲ្យគេឃើញពិភពលោកឃើញថាយើងនឹងបាញ់ខ្ញុំមុន15នាទីបាញ់ទៅដល់ទីក្រុងរបស់អ្នកឯងឥឡូវនេះខ្ញុំមានយន្តហោះចម្បាំងទំ update ថ្មីហាហាត្រឹមតែ3នាទីតែប៉ុណ្ណោះខ្ញុំនឹងបាញ់តម្រង់ទៅដល់ទីក្រុងអ្នកឯងឲ្យខ្ទេច បើសិនជាលោកអ្នកពេញចិត្តមេតិការនេះសូមលោកអ្នកជួយ Subscribe និងជួយដាក់សញ្ញារូបកណ្ដឹងផងណាអរគុណច្រើន Wrong, say more, say more, say more, wrong, say more. Sanggol, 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 yo lang អូយអូនមីអូនលើកខ្សែអាវឡើងវិញមីអូនអូយនៅស្រុកខ្ញុំគេអត់ធ្វើចរិតអញ្ចឹងដូចមីអូនឯងទេខាងតែលេខ1គេអត់ចូលចិត្តហ្នឹងមីអូន អូយយយយយនិយាយពីថាបាញ់មុន2ម៉ោងអូយយយយបកខែចងំហ៎ហើយអត់បាញ់តវិញអញ្ចឹងអូយយយយយ មីអូនបងសួរមីអូនឯងត្រង់ហ្នឹងមីអូនតែលេខ2អញបាញ់ហ្នឹងក៏បំណងឲ្យបាញ់ចង់ឲ្យគេតទៅវិញហ្នឹងមែន ណែខ្ញុំមកខំបង្ហោះដ្រូនណាឡើងយូរចាំមើលពេលខ្ញុំបាញ់ទៅតើផ្ទះលេខ1ឯងហ្នឹងបាញ់តមកវិញអត់ហឹមហើយក៏បកកែទ្រាំម្លេះហ៎ខ្ញុំបង្ហោះដ្រូនដើម្បីថតសកម្មភាពពេលយើងបាញ់មកវិញទៅខ្ញុំថតទៅខ្ញុំនឹងឲ្យគេឃើញពិភពលោកឃើញថាយើងនឹងបាញ់ខ្ញុំមុន អូយហើយគុំនឹកថោកទាបអញ្ចឹងក៏នឹកឃើញដែរមីអូនហើយហើយយកទៅឲ្យពិភពលោកគេមើលហ្នឹងឲ្យគេជឿអញ្ចឹងហ៎ ចា អូយលោកឯងលោកចេះតែមានគំនិតអញ្ចឹងចាញ់ហ្នឹងមីអូន ហើយចងំយូរម៉ែ ហើយចងំបើមិនចងំទេមិនបើមីកូនឯងបាញ់មកហ្នឹងតទៅវិញទៅតាមកូនឯងខំគេដូចឆ្កែដូចឆ្មាទេមីអូនអាហ្នឹងសំណាងគេដឹងមុនគេអត់តគេចង់ដឹងមីអូនឯងវាចង់ធ្វើអីទៀតអើយគួរអាក្រក់ម្ល៉េះមីអូន ពីមុនណាខ្ញុំនិយាយថា15នាទីបាញ់ទៅដល់ទីក្រុងរបស់អ្នកឯងឥឡូវនេះខ្ញុំមានយន្តហោះចម្បាំងទំ update ថ្មីហាហាត្រឹមតែ3នាទីតែប៉ុណ្ណោះខ្ញុំនឹងបាញ់តម្រង់ទៅដល់ទីក្រុងអ្នកឯងឲ្យខ្ទេចកុំឲ្យអ្នកឯងហ្នឹងគូកបលខ្ញុំខ្ញុំចាំតិចកុំឲ្យអ្នកឯងហ្នឹងរស់ស្រួលស៊ីបាយស្រួលជួអាចស្រួល អីគួរអាក្រក់អាក្រៃមើលមីកូនហើយហើយជីវិតខាងតែលេខ2នោះអត់ចេះរកសុខរកសប្បាយទេណាចូលចិត្តអារឿងសត្រូវបកកចំនួនហ្នឹងហ្មងមីអូនចូលចិត្តបំផ្លាញគេហ្មងហ៎ដូចសត្វហ្នឹងមិនទេមីអូនដល់ចឹងអានេះខំមនុស្សអានោះខំអានេះវាដូចរកខួរក្បាលគិតអីទំនេរសុខសប្បាយឯជាមួយគេជុំវិញខ្លួនអត់បានណាវាដូចដេរឆានណាមីអូន ផ្ទះលេខ1ឯងនេះអាក្រក់ជូរជាតិណាស់ អូយជូជូយ៉ាងម៉េចមីអូនជូដូចអំពើឬក៏ជូដូចកសាំងឬក៏ជូដូចទឹកខ្មេះ វាជូរលុះហ្នឹងវាជូរដូចមកជូរដូចបាយប្អូនរាប់រយរាប់ពាន់ឆ្នាំអញ្ចឹង អូយកូនហើយ ពេលដែលតែលេខ2របស់ខ្ញុំនេះមិនបានទៅប្រជុំនៅ UN មិនដឹងថាមាត់ច្រវាស់របស់អ្នកឯងទៅទូពេទ្យនិយាយអ្វីខ្លះពីផ្ទះរបស់ខ្ញុំផ្ទះនៃផ្ទះខ្ញុំល្អដូចផ្កាកលាប អូយហើយទាំងរាល់ថ្ងៃដូចផ្កាកលាបទៀត ចាក៏ហមដូចផ្ការោមិនដឹងនិយាយអីគេខ្លះទេឲ្យគេជឿអ្នកឯងគ្រប់គ្នា ហើយសួរថាមីកូនឯងបើមិនទៅប្រឹតអាក្រក់ទេមីអូនឯងខ្លាចធ្វើអីហើយឥឡូវហ្នឹងគេគេឲ្យទៅប្រជុំនៅផ្ទះម៉ាឡេតមួយសាទៀតអីមីអូន ចា ទៅអត់ ខ្ញុំមិនទៅខ្ញុំមិនឲ្យអ្នកឯងទៅនិយាយចាក់ចូលអុកឈុតគេឲ្យគេស្អប់ខ្ញុំទៀតទេ អូអញ្ចឹងហ៎សិតគេចាក់រុកឆ្កាឆ្កៀអញ្ចឹងទៅទៅទៅប្រជុំមកត្រឹមត្រូវទៅអើយមីកូនហើយហើយឥឡូវហ៎ខាងអាមេរិកនោះគេចង់ឲ្យសម្របសម្រួលឲ្យត្រូវគ្នាទៅកុំឲ្យវាឆ្លោះគ្នានិយាយអញ៉ៃទៀត ខ្ញុំមិនចង់ស្ដាប់ខ្ញុំមិនត្រូវការស្ដាប់អ្នកណាទាំងអស់តែខ្ញុំចង់ធ្វើអីគឺខ្ញុំធ្វើហើយផ្ទះអ្នកឯងនេះជូរជាតិណាស់ខាងខ្ញុំគឺខឹងអ្នកឯងខ្លាំងណាស់ដឹងទេ ថងរឿងអី អើអារឿងបញ្ហាស្រដីហ្នឹងគេប្រាប់ដែរថាផ្លូវធ្វើផ្លូវក្រោមដីធ្វើផ្លូវក្រោមដីណាតែម្នាក់ម្នាក់សើចចំអកខ្ញុំខ្លាំងណាស់សិតតែអត់ធុកសិតតែបន់សាធុកសាធុកចាំបាច់ធ្វើយើងធ្វើអី ផ្ទះលេខ1គេមិនមែនសុកសុកចេះតែសោចចំអកសោចចំអកទេក៏ប៉ុន្តែយើងនេះស្អីបន្តិចថាឲ្យគេស្អីបន្តិចមើងងាយគេក្រពាក់កណ្ដាលប្រទេសសុំទៀនផងអីផងដល់ពេលខ្លួនយើងវាអញ្ចឹងវិញទៅឲ្យគេនឹងចំអកវិញខ្លះទៅមិនឈឺចាប់ទេអូយហើយខាងព្រំដែននោះខាងទាហាននោះក៏អញ្ចឹងដែរសុកសុករំលោភមកសុកសុករំលោភមកហើយសិតតែនិយាយថាងបើចាប់គេបានយកគេទៅដាក់គុកទៀតធ្វើដូចខាងផ្ទះលេខ1នោះប្រជាជនខ្លួនឯងហើយមីអូន អូយនិយាយរឿងធានណាណាខ្ញុំអួតអ្នកឯងតិចចុះណែអាបាត់ឃ្លាំងឥឡូវហ្នឹងគេតែងតាំងធ្វើអង្គរៈពិសេសនៅក្នុងវាំងអ៊ុយលយហេ អូយ ណែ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 តាំងពីផ្ទះលេខ2បិទច្រកមកមានអីញ៉ាំគ្រប់គ្រាន់អត់ណាមានប្រហិតញ៉ាំអត់ណាមានហូតដកញ៉ាំអត់មានមីញ៉ាំអត់ណាមានខញ៉ាំអត់ណាមានដាក់គោញ៉ាំអត់ អូយមីក្អូនហើយណែគេទុំតាំងពេលពណ៌ប្រហែលថ្ងៃហ្នឹងឯនេះពាក់ព័ន្ធជាមួយនឹងផលិតផលដែលគេធ្វើបានណានៅស្រុកខ្មែរគេធ្វើបានរាប់ពាន់មុខហ៎មីក្អូនអូយហើយឃើញគេនឹងរៀងទូជាងមុនហ្នឹងវាមិនមែនបានឯគេអត់អីញ៉ាំទេនេះគេញ៉ាំអានេះមីក្អូនវីតាមីន TOE កុំឲ្យវាដុះក្បាលពោះវាមានខ្លាញ់មានអីនៅក្នុងខ្លួនញ៉ាំទៅឲ្យសុខភាពវាស្រួលទេអាណាគេទៅទៅអត់អីញ៉ាំមកមិនស្រុកខ្ញុំមានលក់អីគ្រប់គ្រាន់តើ អូយយហើយអាហ្នឹងបកាយល្អដូចខាងផ្ទះខ្ញុំអើ អីប៉ាកែជាងមែវអានេះព្រោះអាមេរិក អូយមានលុយទិញរបស់អាមេរិកទៀត អេហើយមិនខាងផ្ទះខ្ញុំនឹងទិញព្រោះអាមេរិកអត់បានមែនគេអត់សមត្ថភាពទេ អត់ទេដូចថាយកដីគិតរកវិធីធ្វើឲ្យផ្ទះលេខ1នឹងជ្រួយច្បល់អញ្ចឹងដីគិតហ្នឹងយើងចេះញ៉ាំញ៉ាំហ្នឹងវារៀងមានក្បាលពោះអើបកាយអញ្ចឹងរៀងឡើងខ្លាញ់ខ្ញុំពីក្របសាកសិនណាលោទិញ អេអាណាគេទៅឲ្យមីអូនឯងសាកមិនទេបើទិញទិញទៅនៅណាក៏មានលក់ដែរមីអូន10រៀលជាងសយគោអត់លុយសិតអួតឯណាប្រទេសអ្នកមានអីឯណាលេខ1អាស៊ីលំដាប់អីណាណីរួចមកសុំគេចឹងហ៎ ណែខ្ញុំប្រាប់អ្នកឯងណាខ្ញុំសុំស្រួលបួលឯងមិញណាខ្ញុំអត់មានបានយកកាយបកាលួចភ្នែកទេលួចរបស់អ្នកឯងទេខ្ញុំសុំពីក្របទៀតតែអ្នកឯងក៏លយលយមិនសម្ដីអ្នកឯងហ្នឹង អាហើយមកសុំគេហ្នឹង អើ បើមានលុយមិនទិញទៅ ឥឡូវហ្នឹងខ្ញុំនិយាយល្អមួយអ្នកឯងចុងក្រោយខ្ញុំមិននិយាយគួរសមដល់អ្នកឯងណាឥឡូវនេះបើខ្ញុំសុំអត់ឲ្យមែនទេអឺឥឡូវខ្ញុំយកឲ្យឥឡូវ អូយមីកូនអូយមីកូនណាយអញថាមែនមែនប្រហែលអត់បានសោះអូយមកកំប៉ុង10រៀលមានលុយទិញវីតាមីន TOE ជួយឲ្យរាងស្អាតស្វែលស្រឡូនពីលើដល់ក្រោម។